ជាទស្សនីយជនជាទីមេត្រីយ៉ាងហោចណាស់មានមនុស្សចំនួន15អ្នកបានស្លាប់និង44អ្នកផ្សេងទៀតបានរងរបួសនៅក្នុងហេតុការណ៍អគិភ័យឆាប់ឆេះអ្នកអគិสนៈនៅមួយកន្លែងកាលពីថ្ងៃសុក្រមិញនេះនៅក្នុងទីក្រុងណានជីងនៃប្រទេសចិននេះបាទតាមការជិញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន AFP ក្រមមន្ត្រីនៅក្នុងប្រទេសចិននៅថ្ងៃសាយទី24ខែកុម្ភៈបានឲ្យដឹងថាយ៉ាងហោចណាស់មនុស្ស15នាក់បានស្លាប់និង44នាក់ផ្សេងទៀតបានរងរបួសនៅក្នុងហេតុការណ៍អាកាស َيْ ឆែកអាកាសណ្ឋនៅមួយកន្លែងស្ថិតនៅក្នុងទីក្រុងណានជីងភៀកខានកើតនៅក្នុងប្រទេសចិននេះបាទតាមការចិញ្ចសាយពីទីភ្នាក់ងារសារព័ត៌មាន AFP អគិភ័យបានឆាប់ឆេះការពិព្រឹកប្រលឹមថ្ងៃសុខមិនសិនមិញហើយការសិបអង្កេតបឋមសនម័តថាអគិភ័យបានឆាប់ឆេះពេញពីច្រើនទីមួយនៃអគិះទីដែលមានកង់អគិស្នីជាចរន្តចុះຕົកនៅទីនោះ អាគីដែលត្រូវអាគិสนីឆាប់ឆេះនេះមានទីតាំងស្ថិតនៅក្នុងស្លឹកយូហាតៃនៃទីក្រុងណានជីងដែលជីទីក្រុងមួយស្ថិតនៅចម្ងាយ260គីឡូម៉ែត្រពីភៀកពីយប់នៃទីក្រុងស៊ិនហៃបើតាមមន្ត្រីចិននៅក្នុងតំបន់អាគីភ័យបានបំលុតនៅម៉ោង6ព្រឹកថ្ងៃដដែលរីឯប្រតិបត្តិការជួយសង្គ្រោះបានបတ်បញ្ចប់នៅម៉ោង2រសៀលហើយក្រៅពីអ្នកស្លាប់មានមនុស្សចំនួន44នាក់ដែលបានរងរបួសត្រូវបានបញ្ជូនទៅ កាន់មន្តី8នៅក្នុងនោះ2ឆ្នាំបានរងរបួសធ្ងន់បុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោមជីវិតរីករាយនិងជោគជ័យនៅទីនេះ